Hallelujah. នេះគឺជារដូវកាលមួយដ៏ល្អជាទីបំផុត Amen. ហើយខ្ញុំពិតជាអរគុណហើយនឹងសូមស្វាគមន៍ទៅកាន់អស់លោកបងប្អូនដែលទើបតែអញ្ជើញចូលរួមជាមួយយើងជាលើកទី1ឬក៏ជាលើកទី2ឬក៏ជាលើកទី2ក្តីនៅថ្ងៃនេះយើងនឹងឮអំពីដំណឹងល្អអំពី Noel.ភាសាបារាំងយើងហៅថា Noel ហើយប្រទេសកម្ពុជាយើងប្រើប្រាស់ពាក្យ Noel ដោយសារយើងធ្លាប់ពីមុនធ្លាប់ស្ថិតនៅក្រោមអាណានិគមរបស់បារាំងហើយដូច្នេះយើងជាប់ពាក្យ Noel នឹងរហូតមកបាទប៉ុន្តែភាសាអង់គ្លេសយើងហៅថា Christmas Christmas មកពីពាក្យពីរបូកចូលគ្នា Chris ហើយនឹង Mass Chris មកពីពាក្យថាព្រះ Chris Mass មានន័យថាអបអរសាទរឬក៏ជប់លៀងដូច្នេះពាក្យថា Christmas មានន័យថាអបអរសាទរព្រះ Chris Amenដូច្នេះសូមនិយាយទៅកាន់គ្នាទៅវិញទៅមកថា Merry Christmas ឬក៏រីករាយ Christmas នៅជុំវិញពិភពលោកមានប្រទេសយ៉ាងហោចណាស់យោងតាមរបាយការណ៍ឆ្នាំ2015យ៉ាងហោចណាស់មានប្រទេស191ប្រទេសនៅជុំវិញពិភពលោកដែលមានគ្រឹះបរិស័ទអបអរសាទរ Christmas ឬក៏អបអរសាទរថ្ងៃកំណើតរបស់ព្រះគ្រីស្ទអរព្រគុណព្រះអង្គកម្ពុជាជាប្រទេសមួយនៅក្នុងចំណោមប្រទេស191នោះផងដែរអេមែនសួរមិនបានខ្ញុំដឹងថាកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេស191យើងនៅហ្នឹងយើងពងអបអរសាទរគ្រីស្មាស់ហើយអេមែនយើងពងអបអរសាទរគ្រីស្មាស់ហើយប៉ុន្តែប្រទេសកម្ពុជាយោងតាមចំនួនស្ថិតិអ្នកជឿប្រៀបធៀបជាមួយនឹងបរិមាណប្រជាជនសរុបកម្ពុជាស្ថិតនៅក្នុងលំដាប់ទី181នៃប្រទេសដែលមានគ្រឹះបរិស័ទជួបជុំសរសើរដំណាងព្រះអង្គហើយនឹងអបអរសាទរថ្ងៃកំណើតរបស់ព្រះគ្រីស្ទយោងតាមទស្សនវដ្តីគ្រឹះបរិស័ទបច្ចុប្បន្នភាសាអង់គ្លេសហៅថា Christianity Today ជាមួយនឹងទស្សនវដ្តីនេះនិយាយថានៅតំបន់អាស៊ីអាគ្នេយ៍កម្ពុជាជាប្រទេសមួយដែលមានកំណើនគ្រឹះបរិស័ទមានន័យថាកម្ពុជាជាប្រទេសមួយដែលមានអ្នកជឿលើព្រះអង្គមានការកើនឡើងយ៉ាងលឿនហើយឆាប់រហ័សស្ថិតនៅក្នុងលំដាប់ទី3នៅក្នុងចំណោមប្រទេសអាស៊ីអាគ្នេយ៍ទាំងមូលមានន័យថាព្រះអង្គកំពុងតែធ្វើការអស្ចារ្យមានន័យថាដំណឹងល្អកំពុងតែសាយព្រាយមនុស្សកំពុងតែទទួលហើយស្រេកឃ្លានយកដំណឹងល្អអេមែនទទួលការសង្គ្រោះហើយនៅថ្ងៃនេះយើងជួបជុំគ្នាហើយខ្ញុំជឿជាក់ថានឹងមានមនុស្សជាច្រើនបានឮដំណឹងល្អថែមទៀតផងដែរទាំងអស់លោកបងប្អូនដែលនៅទីនេះក្តីទាំងអស់លោកបងប្អូនដែលកំពុងទស្សនាតាមអនឡាញក្តីផងដែរនៅពេលដែលយើងនិយាយអំពីពិធី Christmas អស់លោកបងប្អូននៅពេលដែលដល់រដូវនេះមកដល់ជាពិសេសចុងខែ12ឬក៏ដើមខែ12យើងឃើញមានការតុបតែងអាគារមានភ្លើងពណ៌មានដើម Christmas មានខ្ញុំមានកាដូមិនអំណោយបាទខ្ញុំចង់ច្រឡំពាក្យកាដូហើយនឹងអំណោយចូលគ្នាបាទហើយយើងឃើញមានគេធ្វើកិច្ចការទាំងអស់នេះហើយមានកន្លែងខ្លះទៀតគេដាក់រូបក្តាន់អូហតេយើងធ្លាប់តែឃើញគោហើយនឹងក្របីអូហតេប៉ុន្តែដល់ទៅពេល Christmas ឃើញក្តាន់អូហតេបាទអានឹងដោយសារប្រទេសមួយចំនួនគេប្រើអានឹងណាដូច្នេះយើងឃើញមានការតុបតែងយើងឃើញមានការលម្អយើងមានឃើញមនុស្សចែកអំណោយឲ្យគ្នាទៅវិញទៅមកប៉ុន្តែខ្ញុំសូមប្រាប់អស់លោកបងប្អូនពីប្រវត្តិបន្តិចនៅម្ដុំសតវត្សទី19មានន័យថាក្នុងឆ្នាំ1800ជាងគ្រឹះបរិស័ទបានមានគំនិតមួយថាយើងបានទទួលអំណោយពីព្រះជាម្ចាស់អំណោយនៃការសង្គ្រោះជាអំណោយដ៏ថ្លៃថ្លាជាអំណោយមួយដែលអាចកាត់ថ្លៃបានហើយយើងសប្បាយយើងមានអំណរប៉ុន្តែមនុស្សមួយចំនួនអត់ដែលមានអ្វីដែលគេមាននេះដូច្នេះគ្រឹះបរិស័ទមួយចំនួនគាត់ចាប់ដើមមានគំនិតថាគាត់នឹងជ្រើសរើសទៅទិញអីវ៉ាន់អញ្ចឹងដល់រដូវហ្នឹងគាត់ទៅទិញអីវ៉ាន់ហើយគាត់ទិញអំណោយល្អល្អថ្លៃថ្លៃ
ជាអំណោយដែលគាត់ទិញគាត់លះបង់មិនមែនជាអំណោយសំណល់ពីគាត់ហើយយកឲ្យគេមិនមែនទេមែនអំណោយចែកទានដោយសារភាពសល់ទេប៉ុន្តែជាអំណោយមួយដែលគាត់និយាយថារដូវកាលនេះខ្ញុំអត់គិតពីខ្លួនឯងខ្ញុំទេប៉ុន្តែខ្ញុំគិតពីតម្រូវការអ្នកដតីពីព្រោះខ្ញុំចង់ឃើញអ្នកដតីមានសុភមង្គលល្អជាទីបំផុតយ៉ាងហោចណាស់មួយឆ្នាំម្ដងគេមានឱកាសទទួលអំណោយមួយដែលគេសប្បាយចិត្តខ្លាំងមែនទែនដូច្នេះនៅពេលដល់រដូវនេះមកដល់គ្រឹះបរិស័ទអត់គិតពីខ្លួនឯងប៉ុន្តែគិតដល់អ្នកដតីជួយដល់អ្នកដតីអ្នកដែលខ្វះខាតអីគេព្យាយាមជួយផ្នែកហ្នឹងហើយគេប្រាប់ថាដោយសារគេទទួលអំណោយពីព្រះជាម្ចាស់ដូច្នេះគេចង់ធ្វើអំណោយនេះទៅដល់អ្នកផងដែរហើយគេចាប់ដើមតុបតែងគេចាប់ដើមអបអសាទរឲ្យដល់រដូវកាលនឹងមកដល់ជារដូវកាលមួយដែលមនុស្សចុះចិត្តឲ្យប៉ុន្តែស្រាប់តែពេលចូលដល់ក្នុងពាក់កណ្ដាលសតវត្សទី18ក្នុងម្ដុំឆ្នាំ1846ចាប់ដើមពីពេលហ្នឹងទៅគេចាប់ដើមឃើញមានការតុបតែងភ្លើងពណ៌នេះទោះបីជាអ្នកជឿឬក៏មិនជឿក៏ចាប់ដើមតុបតែងដូច្នេះការតុបតែងនេះចាប់ដើមល្បីឡើងហើយអំណោយចាប់ដើមចែកបានច្រើនជាងមុនប៉ុន្តែខុសពីមុនតិចខុសពីមុនត្រង់ថាអំណោយពីមុនគេចែកដោយសារខ្ញុំចង់លះបង់ខ្ញុំចង់ឲ្យអ្នកសប្បាយខ្ញុំចង់ឲ្យអ្នកមានអំណរខ្ញុំចង់ឲ្យអ្នកមានបទពិសោធន៍ទទួលកាដូមួយខ្ញុំចង់ឃើញអ្នកញញឹមដល់លើកនេះគេដូរមកវិញគេដាក់ថាយើងដូរកាដូគ្នាអ្នកមានកាដូខ្ញុំមានកាដូហើយយើងដូរគ្នាយើងដូរអំណោយគ្នាក្រោយមកទៀតយើងដូរថាដាក់តម្លៃបានដូរកាដូ20ដុល្លារឬមួយក៏10ដុល្លារយើងដូរអាស្មើគ្នាយូរទៅកាដូចែកឲ្យគ្នាឯងទៅវិញទៅមកទៅវិញទៅមកចាប់ដើមចូលពីនឹងមកដល់សតវត្សទី20ចាប់ដើមឈានចូលដល់សតវត្សទី20បូករួមមួយជប់លៀងថែមទៀតសូមប្រាប់អ្នកចិត្តខាងយើងថាគេចាប់ដើមបែកឆ្វេងហើយបែកឆ្វេងហើយឥឡូវខ្ញុំទាញឲ្យមកស្ដាំវិញអីមែនទាញមកត្រង់ផ្លូវវិញដើម្បីយើងបានយល់អំពីអត្តន័យនៃ Christmas អត្តន័យនៃ Noel ដ៏ពិតប្រាកដខ្ញុំនឹងអានសាច់រឿងមួយចេញពីព្រះគម្ពីរហើយសម្រាប់អស់លោកបងប្អូនដែលជើញចូលរួមជាមួយយើងនៅថ្ងៃនេះឬពីម្សិលមិញហើយសម្រាប់ចិត្តជ្រើសរើសមកសាជាថ្មីនៅពេលដែលខ្ញុំអានសាច់រឿងមួយពីព្រះគម្ពីរខ្ញុំចង់ប្រាប់អស់លោកបងប្អូនតិចថាហេតុអីបានជាយើងជឿលើព្រះគម្ពីរកុំឲ្យលោកបងប្អូនឆ្ងល់ថាម៉េចបានជឿអាងអីអាងអានចេញពីព្រះគម្ពីរនឹងព្រះគម្ពីរនឹងអស្ចារ្យម្ល៉េះសូមប្រាប់គ្នាទៅវិញទៅមកថាព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះគម្ពីរដែលខ្ញុំកំពុងកាន់នៅក្នុងដៃនេះមានកំណត់ហេតុនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាកំណត់ហេតុនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលមានអាយុកាលរាប់ពាន់ឆ្នាំចាស់ជាងវត្ថុបុរាណនិងប្រាសាទបុរាណមួយចំនួននៅលើលោកទៅទៀតជាព្រះបន្ទូលដែលអស្ចារ្យមែនទែនដែលព្រះជាម្ចាស់ប្រើមនុស្សជាង40នាក់ព្រះអង្គប្រើពួកគេពីអាយុកាលផ្សេងផ្សេងពីគ្នារដូវកាលផ្សេងផ្សេងពីគ្នាឆ្នាំផ្សេងផ្សេងពីគ្នាមកពីវប្បធម៌ផ្សេងផ្សេងពីគ្នាជនជាតិលក្ខណៈភាសាផ្សេងផ្សេងពីគ្នាប៉ុន្តែព្រះអង្គបណ្ដាលចិត្តគេឲ្យសរសេរទុកនៅអ្វីដែលព្រះអង្គគាត់ប្រហារតីបញ្ជូនសារមកកាន់មនុស្សលោកហើយយើងឃើញមនុស្ស40ជាងអ្នករស់នៅយុគសម័យផ្សេងផ្សេងពីគ្នាឋានៈវណ្ណៈហើយនឹងការអប់រំផ្សេងផ្សេងពីគ្នាប៉ុន្តែសរសេរស្ដីអំពីព្រះអង្គសង្គ្រោះតែមួយរូបដែលទីចាប់ផ្ដើមហើយនឹងទីបញ្ចប់រយៈពេលនៅក្នុងការសរសេរនេះគឺជាង1500ឆ្នាំជិត1500ឆ្នាំដូច្នេះអ្វីដែលខ្ញុំអានជូនទៅដល់អស់លោកបងប្អូននៅពេលបន្តិចទៀតជាកំណត់ហេតុជាសារដែលព្រះនៃពិភពទាំងមូលព្រះអង្គឆ្លាញ់អស់លោកបងប្អូន
ហើយព្រះអង្គចង់ឲ្យអស់លោកបងប្អូនបានឮអេមែននៅក្នុងសភុម៉ាថាយខ្ញុំនឹងអានជូនចាប់ផ្ដើមពីខទី18រហូតដល់ខទី21នេះជាដំណើររឿងអំពីកំណើតរបស់ព្រះយេស៊ូវគ្រីស្ទនាងមារីជាមាតារបស់ព្រះអង្គត្រូវជាគូដណ្ដឹងរបស់លោកយូសែបមុនពេលអ្នកទាំងពីររួមរស់ជាមួយគ្នានាងមារីមានទ័យពោះដោយសារព្រះវិញ្ញាណដ៏វិសុទ្ធរួចទៅហើយលោកយូសែបជាស្វាមីរបស់នាងជាមនុស្សសុចរិតមិនចង់បំបាក់មុខនាងឡើយគឺលោកសម្រេចចិត្តថានឹងផ្ដាច់ពាក្យដោយស្ងាត់ស្ងាត់វិញពេលលោកកំពុងគិតដូច្នេះស្រាប់តែមានទេវតារបស់ព្រះអម្ចាស់មកប្រាប់លោកក្នុងសុបិននិមិត្តថាលោកយូសែបជាព្រះរាជវង្សរបស់ព្រះបាទដាវីតអើយកុំខ្លាចនឹងទទួលនាងមារីធ្វើជាភរិយាឡើយបុត្រដែលនៅក្នុងផ្ទៃរបស់នាងកើតមកពីព្រះវិញ្ញាណដ៏វិសុទ្ធនាងនឹងសម្រាលបានបុត្រមួយហើយលោកត្រូវថ្វាយព្រះនាមថាយេស៊ូត្បិតបុត្រនោះនឹងសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គឲ្យរួចពីបាបរបស់គេហេតុការណ៍នេះបានកើតឡើងស្របតាមសេចក្តីដែលព្រះអម្ចាស់មានព្រះបន្ទូលតាមរយៈព្យាករណ៍ថាមើលស្ត្រីព្រហ្មចារីនឹងមានទ័យពោះនាងនឹងសម្រាលបានបុត្រមួយគេនឹងថ្វាយព្រះនាមថាអេម៉ានយូអែលប្រែថាព្រះអម្ចាស់គង់នៅជាមួយយើងលោកយូសែបហើយនឹងនាងមារីជាគូដណ្ដឹងនឹងគ្នាក្នុងព្រះគម្ពីរបានចែងថាអ្នកទាំងពីរអត់ដែលរួមរស់ជាមួយគ្នាអត់ដែលកេងជាមួយគ្នាប៉ុន្តែនាងមារីបានមានទ័យពោះដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបណ្ដាលឲ្យនាងបានមានទ័យពោះហើយកិច្ចការទាំងអស់នេះបានកើតឡើងស្របតាមអ្វីដែលព្យាករណ៍មួយរូបបានសរសេរទុកកាលពី740ឆ្នាំមុនពេលដែលលោកយូសែបគាត់សម្រេចចិត្តថាខ្ញុំចង់ផ្ដាច់ពាក្យជាមួយប្រពន្ធជាមួយនឹងគូដណ្ដឹងរបស់ខ្ញុំស្ងាត់ស្ងាត់ដើម្បីរក្សាមុខមាត់នាងព្រះអង្គបានមានព្រះបន្ទូលទៅកាន់គាត់ថាគុំធ្វើចឹងពីព្រោះការនេះកើតឡើងស្របតាមគម្រោងប្រហារតីរបស់ព្រះជាម្ចាស់ស្របតាមផែនការរបស់ព្រះជាម្ចាស់មានគ្រាមួយកាលពី740ឆ្នាំមុនពេលព្រះអង្គប្រសូតមានស្ដេចមួយអង្គគ្រប់គ្រងទៅលើស្រុកយូដាស្រុកអ៊ីសរ៉ាអែលព្រះអង្គបានមានព្រះបន្ទូលទៅកាន់ព្យាករណ៍ឲ្យប្រាប់ស្ដេចនោះពីព្រោះស្ដេចនោះគាត់ស្គាល់ព្រះអង្គប៉ុន្តែជ្រើសរើសមិនគោរពកោតខ្លាចព្រះអង្គដូច្នេះព្រះអង្គបានមានព្រះបន្ទូលតាមរយៈព្យាករណ៍ឲ្យទៅប្រាប់ស្ដេចថាព្រះអង្គនឹងដាក់សញ្ញាមួយនៅក្នុងសភុអេសាយចំពុកទី7ខទី14បានចែងថាហេតុនេះព្រះអង្គម្ចាស់ផ្ទាល់នឹងប្រទានទីសម្គាល់មួយដល់អ្នករាល់គ្នាដូច្នេះព្រះគ្រីស្ទប្រសូតនឹងស្ត្រីព្រហ្មចារីយ៍ព្រះអង្គដែលជាព្រះបើយើងមើលក្នុងព្រះគម្ពីរបានច្បាស់ព្រះអង្គដែលជាព្រះជាម្ចាស់យោនិស័យជាមនុស្សប៉ុន្តែមិនមែនតាមបែបរបស់មនុស្សតាមបែបរបស់ព្រះអង្គតាមរបៀបរបស់ព្រះអង្គដើម្បីសង្គ្រោះមនុស្សឲ្យរួចផុតពីអំពើបាបហើយព្រះអង្គថានេះជាសម្គាល់ដែលការនេះកើតឡើងហេតុការនេះកើតឡើងដឹងយ៉ាងច្បាស់ថាយើងជាអ្នកដែលធ្វើឲ្យការនេះកើតឡើងហេតុនេះព្រះម្ចាស់ផ្ទាល់នឹងប្រទានទីសម្គាល់មួយដល់អ្នករាល់គ្នាមើលស្ត្រីព្រហ្មចារីនឹងមានទ័យពោះនាងនឹងសម្រាលបានបុត្រមួយហើយថ្វាយព្រះនាមថាអេម៉ានយូអែលព្រះអង្គបានយាងមកលើផែនដីនេះយោនិស័យជាមនុស្សដើម្បីលុបលាងបាបដល់មនុស្សដើម្បីឲ្យមនុស្សបានមានឱកាសជានាជាមួយនឹងព្រះជាម្ចាស់ដើម្បីឲ្យមនុស្សបានសុចរិតចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ឬដើម្បីឲ្យមនុស្សបានស្អាតស្អំចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរបានចែងថាដោយសារលទ្ធផលនៃអំពើបាបមនុស្សបានដាច់ឆ្ងាយពីព្រះជាម្ចាស់ហើយការមនុស្សដាច់ឆ្ងាយពីព្រះជាម្ចាស់នេះមិនមែនដាច់ឆ្ងាយដោយគំលាតប៉ុន្តែដាច់ឆ្ងាយអស់កលជានិច្ចដាច់ឆ្ងាយនៅផ្ដាច់ទំនាក់ទំនងក្នុងព្រះគម្ពីរបានចែងថានៅពេលដែលមនុស្សជ្រើសរើស
បោះបង់មាគ៌ារបស់ព្រះចេញមនុស្សជ្រើសរើសដើរតាមអាត្មារបស់ខ្លួនតាមគំនិតរបស់ខ្លួនក្នុងព្រះគម្ពីរបានចែងថាមនុស្សនឹងស្លាប់ជាមិនខានរូបកាយគេនឹងស្លាប់វិញ្ញាណគេក៏នឹងស្លាប់ហើយទំនាក់ទំនងពីព្រះជាម្ចាស់ជាមួយពួកគេក៏នឹងដាច់នឹងកាត់ផ្ដាច់ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាព្រះអង្គស្រឡាញ់មនុស្សលោកខ្លាំងព្រះអង្គមិនគប់ប្រហារតីឲ្យការនេះកើតមានឡើងដូច្នេះព្រះអង្គបានយកនិស័យជាមនុស្សដើម្បីស្ដារមនុស្សឡើងវិញដើម្បីសង្គ្រោះមនុស្សបាបឲ្យរួចផុតពីអំពើបាបរបស់គេឡើងវិញក្នុងព្រះគម្ពីរក៏បានប្រាប់ថែមទៀតថាថ្លៃនៃអំពើបាបឬក៏ទោសនៃអំពើបាបដែលមនុស្សមានគឺត្រូវស្លាប់ហើយដាច់ឆ្ងាយពីព្រះអស់កលជានិច្ចហើយធ្លាក់ទៅក្នុងបឹងភ្លើងជាទីតាំងឬជាស្ថានរកជាទីតាំងដែលព្រះបានបង្កើតសម្រាប់កាត់ទោសដល់ពួកវិញ្ញាណអាក្រក់ព្រះមានព្រះបន្ទូលថាព្រះអង្គមិនគប់ប្រហារតីឲ្យការទាំងអស់នេះកើតមានឡើងដូច្នេះព្រះអង្គបានយាងមកយកនិស័យជាមនុស្សដើម្បីសង្គ្រោះមនុស្សនៅក្នុងសភុម៉ាថាយជំពូកទី8ចុងខទី17បានចែងថាព្រះអង្គបានយកភាពពិការរបស់យើងហើយព្រះអង្គក៏ទទួលយកជំងឺរបស់យើងដែរព្រះអង្គយាងមកសង្គ្រោះយើងឲ្យរួចផុតពីបណ្ដាសានៃបាបជម្រះយើងឲ្យស្អាតពីបាបប៉ុន្តែក៏ជួយយើងឲ្យរួចផុតពីបណ្ដាសាផ្សេងផ្សេងពីជំងឺផ្សេងផ្សេងពីមេរោគផ្សេងផ្សេងការដែលព្រះអង្គអនុញ្ញាតឲ្យគេវាយដំព្រះអង្គនៅលើឈើឆ្កាងដើម្បីព្រះអង្គដោះដូរព្រះអង្គថាទោសដែលអ្នកសំមានយកមកឲ្យយើងទុកឲ្យយើងរងកម្មជំនួសអ្នកដើម្បីឲ្យអ្នកបានរួចកម្មអំពើបាបលទ្ធផលនៃអំពើបាបរបស់អ្នកទុកឲ្យយើងអ្នកទទួលដើម្បីឲ្យអ្នកបានមានសេរីភាពនៅក្នុងអេសាយជំពូកទី52ខទី10សំទោសជំពូក53ខទី12បានចែងថាហេតុនេះហើយបានជាយើងប្រគល់ឲ្យលោកគ្រប់គ្រងលើមនុស្សជាច្រើនលោកនឹងចែកជ័យភ័ណ្ឌរួមជាមួយអ្នកកាន់អំណាចព្រោះលោកបានលះបង់អ្វីៗទាំងអស់រហូតដល់បាត់បង់ជីវិតនិងសុខចិត្តឲ្យគេរាប់បញ្ចូលទៅក្នុងចំណោមជនឧក្រិដ្ឋត្បិតលោកបានទទួលបាបរបស់មនុស្សទាំងអស់មកដាក់លើខ្លួនលោកព្រមទាំងទូលអង្វរឲ្យមនុស្សលោកផងព្រះអង្គជាព្រះព្រះអង្គបានរំដោះមនុស្សឲ្យរួចផុតពីបាបទាំងស្រុងឲ្យមនុស្សបានមានសេរីភាពទាំងស្រុងដើម្បីឲ្យមនុស្សអាចបន្តមានទំនាក់ទំនងជាមួយព្រះអង្គវិញបាននឹងគឺជាមូលហេតុដែលព្រះអង្គបានយាងមកលើផែនដីនេះអេមែននឹងគឺជាមូលហេតុដែលគ្រិស្តបរិស័ទអបអរសាទរថ្ងៃបុណ្យ Christmas ថ្ងៃបុណ្យព្រះគ្រីស្ទថ្ងៃអបអរព្រះគ្រីស្ទពីព្រោះអំពើបាបរបស់មនុស្សលោកកាលពីជាង 2,000 ឆ្នាំមុនព្រះសូគ្រីស្ទព្រះអង្គបានទទួលយកទោសនោះរួចហើយជំនួសអស់លោកបងប្អូនហើយនឹងខ្ញុំដើម្បីឲ្យយើងរួចផុតពីអំពើបាបឲ្យយើងអាចរួចផុតពីបណ្ដាសានៃជំងឺហើយទាំងមេរោគទាំងអស់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគាត់ប្រហារតីស្ដារមនុស្សមិនមែនគ្រាន់តែវិញ្ញាណរបស់មនុស្សឲ្យរួចផុតពីអំពើបាបប៉ុន្តែទាំងផ្លូវអារម្មណ៍របស់មនុស្សព្រះអង្គគាត់ប្រហារតីជួយអស់លោកបងប្អូនទាំងអស់គ្នាខណៈពេលដែលយើងនៅមានជីវិតរស់នៅលើផែនដីនេះនៅឡើយក្នុងព្រះគម្ពីរបានចាស់អត់បានចែងថាពេលដែលយើងជឿលើព្រះអង្គហើយរងចាំថ្ងៃដែលយើងស្លាប់ទៅនគរឋានសួគ៌វិញអត់ទេព្រោះមានព្រះបន្ទូលថាព្រះអង្គគាត់ប្រហារតីជួយយើងម្នាក់ៗនៅក្នុងលោកនេះនៅក្នុងជីវិតនេះផ្ទាល់នៅក្នុងសភុហេប្រឺជំពូកទី2ខទី14ដោយកូនចៅនោះជាប់សាច់ឈាមជាមួយអ្នករាល់គ្នាព្រះអង្គក៏បានយកឋានៈជាមនុស្សរួមជាមួយគេដែរហើយព្រះអង្គសោយទីវង្គតដើម្បីគំតិចមៀនិងអំណាចលើសេចក្តីស្លាប់និងរំដោះអស់អ្នកដែលជាប់ជាទាសករមួយជីវិតព្រោះគេភ័យខ្លាចស្លាប់ព្រះយេស៊ូវពិតជាពុំបានយាងមកជួយពួកទេវតាទេគឺព្រះអង្គមកជួយពូជពង្សរបស់អាប់រ៉ាហាំវិញហេតុនេះហើយបានជាព្រះអង្គត្រូវតែមានលក្ខណៈដូចបងប្អូនរបស់ព្រះអង្គគ្រប់ជំពូកទាំងអស់ដើម្បីធ្វើជាមហាបូជាចារ្យដែលមានចិត្តមេត្តាករុណាចិត្តស្មោះត្រង់ក្នុងការបម្រើព្រះជាម្ចាស់និងដើម្បីរំដោះប្រជាជនឲ្យរួចផុតពីបាបផង
ដោយព្រះអង្គផ្ទាល់បានរងទុក្ខលំបាកនៅពេលជួបការលបួងព្រះអង្គក៏អាចជួយអស់អ្នកដែលជួបការលបងលោបានដែរព្រះអង្គគាត់ប្រហារតីជួយយើងនៅក្នុងជីវិតនេះអស់លោកបងប្អូនមួយចំនួនប្រហែលជាគិតថាខ្ញុំជឿលើព្រះអង្គប៉ុន្តែព្រះអង្គនឹងបដ ாய் ឲ្យខ្ញុំទ្រាំរស់នៅលើផែនដីនេះតាមតែរឿងអត់ទេព្រះអង្គគាត់ប្រហារតីធ្វើការថែមទៀតនៅក្នុងជីវិតអស់លោកបងប្អូនព្រះអង្គគាត់ប្រហារតីបង្ហាញស្នាព្រះហស្តរបស់ព្រះអង្គស្នាដៃរបស់ព្រះអង្គនៅក្នុងជីវិតរបស់អស់លោកបងប្អូនព្រះអង្គជ្រាបនៅពេលដែលយើងឈឺចាប់ព្រះអង្គជ្រាបនៅពេលដែលយើងមានទុក្ខព្រះអង្គជ្រាបនៅពេលដែលយើងមានភាពភ័យខ្លាចព្រះអង្គជ្រាបនៅពេលដែលយើងបារម្ភពីអនាគតកាលរបស់យើងបើជាអស់លោកបងប្អូនមួយចំនួននិយាយថាព្រះអង្គជ្រាបអ្មិចបើព្រះអង្គនៅឆ្ងាយព្រះអង្គជាព្រះព្រះអង្គយល់ចិត្តខ្ញុំទេបើព្រះអង្គជាខ្ញុំបានព្រះអង្គយល់ចិត្តខ្ញុំព្រះអង្គជួយយកចិត្តគេដាក់ចិត្តឯងផងពាក្យស្លោកភាសាអង់គ្លេសគេនិយាយថាបើអ្នកមិនដែរពាក់ស្បែកជើងខ្ញុំណាអ្នកនឹងមិនដឹងថាស្បែកជើងខ្ញុំសុកຕົកជើងខ្ញុំវាមិនទេជាអៀតអ្មិចឈឺអ្មិចមានបលាស់អ្មិចអ្នកនឹងមិនដឹងទេតលតាអ្នកពាក់ស្បែកជើងខ្ញុំបានអ្នកដឹងខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាមួយព្រះអង្គបានយកចិត្តយើងដាក់ចិត្តព្រះអង្គរួចហើយអេមែនខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាថាព្រះអង្គបានពាក់ស្បែកជើងដែលអស់លោកបងប្អូនបានពាក់រួចហើយពីព្រោះក្នុងអត្ថបទកាពីនេះព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គផ្ទាល់រងទុក្ខលំបាកអស់លោកបងប្អូនមួយចំនួនដែលត្រូវគេមាក់ងាយបន្ទាបបន្ថោកអស់លោកបងប្អូនបានគិតថាព្រះអង្គប្រហែលជាដែរមានបទពិសោធន៍នឹងព្រះអង្គដែរមានបទពិសោធន៍នឹងគេមាក់ងាយព្រះអង្គគេស្ដោះទឹកមាត់ដាក់ព្រះអង្គព្រះអង្គត្រូវបានគេចោទប្រកាន់ទាំងព្រះអង្គអត់កំហុសព្រះអង្គត្រូវគេវាយព្រះអង្គត្រូវគេចាក់សម្លាប់ដល់អត់មានកំហុសអីសោះប៉ុន្តែដោយសារអំពើបាបរបស់យើងព្រះអង្គសុខចិត្តបដូរពេលដែលយើងរស់នៅលើផែនដីនេះនៅឡើយព្រះអង្គក៏ប្រហារតីជួយដើម្បីឲ្យយើងបានស្ដារនិមិត្តដែលព្រះអង្គក៏ប្រហារតីមានសម្រាប់យើងម្នាក់ម្នាក់ត្រឡប់មកវិញព្រះអង្គក៏ប្រហារតីឲ្យអ្នកដែលទទួលដំណឹងល្អព្រះអង្គក៏ប្រហារតីឲ្យមនុស្សលោកដែលព្រះអង្គបានបង្កើតមកទទួលការសង្គ្រោះដែលព្រះអង្គបានផ្ដល់ឲ្យទទួលអំណោយដ៏ថ្លៃថ្លាដែលព្រះអង្គបានផ្ដល់ឲ្យទទួលជំនួយដែលព្រះអង្គបានគ្រោងទុកដើម្បីជួយយើងនៅពេលដែលយើងឆ្លងកាត់ឧបសគ្គផ្សេងផ្សេងព្រះអង្គក៏ប្រហារតីជួយយើងនៅក្នុងឧបសគ្គទាំងអស់នោះព្រះអង្គមិនបដិសេធយើងឲ្យនៅម្នាក់ឯងព្រះអង្គទន្ទឹងរង់ចាំឲ្យយើងអញ្ជើញព្រះអង្គដើម្បីឲ្យព្រះអង្គអាចជួយយើងបានអេមែនអស់លោកបងប្អូនមួយចំនួនប្រហែលជាឆ្ងល់ថាខ្ញុំអាចមានតំណែងតំណងមួយព្រះជាម្ចាស់ដែលខ្ញុំមើលអត់ឃើញបានណាខ្ញុំប្រាប់អស់លោកបងប្អូនអស់គ្នាថាបានយើងអាចមានតំណែងតំណងជាមួយព្រះជាម្ចាស់ដែលយើងមើលអត់ឃើញបាននៅពេលដែលយើងសម្រេចចិត្តថាជឿលើព្រះអង្គហើយយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះអស់លោកបងប្អូនដឹងទេតាមពិតសពថ្ងៃនេះអស់លោកបងប្អូនកំពុងតែប្រើប្រាស់សេវាកម្មដែលជាសមិទ្ធផលជាស្នាព្រះហស្តរបស់ព្រះអង្គអស់លោកបងប្អូនប្រមាណអ្នកមានទូរស័ព្ទពេលដែលអស់លោកបងប្អូនលើកទូរស័ព្ទទេដែលមានខ្សែទូរស័ព្ទហ្នឹងអត់ទេប៉ុន្តែធ្វើម៉េចឲ្យសំឡេងវាចេញពីទូរស័ព្ទយើងទៅទូរស័ព្ទគេតាមរយៈរលកធាតុអាកាសមែនទេខ្ញុំសូមបញ្ជាក់មួយមនុស្សអត់បានបង្កើតរលកធាតុអាកាសទេមនុស្សរកឃើញថានៅក្នុងផែនដីមានរលកធាតុអាកាសដែលអាចប្រើជាមួយនឹងឧបករណ៍ផ្សេងផ្សេងពីគ្នាប្រើឧបករណ៍ដូចជាទូរស័ព្ទឧបករណ៍ផ្សេងផ្សេងទៀតមានអាយកូនមានទូរទស្សន៍មានវិទ្យុគ្រប់ពេលដែលយើងបើកទូរស័ព្ទគ្រប់ពេលដែលយើងបើកទូរទស្សន៍សូមចាំ
យើងកំពុងតែប្រើប្រាស់សេវាកម្មយើងកំពុងតែប្រើប្រាស់សមិទ្ធផលដែលព្រះជាម្ចាស់បានបង្កើតមកឲ្យទុកនៅក្នុងផែនដីនេះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានបង្កើតអ្វីៗទាំងអស់នៅក្នុងសកលលោកនេះទាំងអ្វីៗដែលយើងមើលឃើញទាំងអ្វីៗដែលយើងមើលមិនឃើញអេមែនដូច្នេះយើងអាចប្រកាសបានទេថាលោកគ្រូនិយាយចឹងពិតជាមានព្រះមែនអត់ពិតជាមានមែនបើអត់មានព្រះមិនកើតមិនបានយើងអាចប្រើសមិទ្ធផលរបស់ព្រះអង្គបានអេមែនខ្ញុំលើកឧទាហរណ៍មួយទៀតអស់លោកបងប្អូនចូលក្នុងភោជនីយដ្ឋានមួយហើយកំងម្ហូបឲ្យគេដាក់ម្ហូបមកអស់លោកបងប្អូនបានកំងម្ហូបមកហើយម្ហូបគេមកដល់ហើយអស់លោកបងប្អូនចាប់ដើមបរិភោគម្ហូបនោះអស់លោកបងប្អូនប្រមាណអ្នកទទួលស្គាល់ថាមានចុងភៅដែលធ្វើម្ហូបនឹងឲ្យយើងពេលដែលយើងកំងម្ហូបនៅភោជនីយដ្ឋានហើយម្ហូបមកដល់តុយើងអស់លោកបងខ្ញុំសុំសួរម្ដងទៀតថាអស់លោកបងប្អូនប្រមាណអ្នកជឿថាមានចុងភៅចំអិនម្ហូបនឹងអស់លោកបងប្អូនបានឃើញចុងភៅនឹងអត់ស្គាល់ចុងភៅនឹងអត់អត់ប៉ុន្តែមានចុងភៅដែរឬក៏អត់មានពេលដែលអស់លោកបងប្អូនបរិភោគអាហារដែលនៅលើតុនោះអស់លោកបងប្អូនអត់អាចនិយាយបានថាខ្ញុំមិនជឿថាមានចុងភៅនៅក្នុងភោជនីយដ្ឋានហ្នឹងអស់លោកបងប្អូនតើវិញខ្ញុំនិយាយហ៎ពេលដែលអស់លោកបងប្អូនកំពុងបរិភោគអាហារនៅក្នុងភោជនីយដ្ឋានអាហារដែលអស់លោកបងប្អូនកំពុងទាំងកំពុងបរិភោគអស់លោកបងប្អូនអត់អាចនិយាយថាខ្ញុំជឿថាអត់មានចុងភៅទេនៅក្នុងភោជនីយដ្ឋានហ្នឹងឬនៅលើលោកនេះអត់មានចុងភៅសំណួរសួរថាបើអត់មានចុងភៅមិនបានមានម្ហូបនៅលើតុមានចុងភៅដែលចំអិននៅខាងក្រោយយើងក៏អាចមានទំនាក់ទំនងជាមួយចុងភៅនឹងបានដែរអេមែនមានព្រះជាម្ចាស់ដែលបង្កើតអ្វីៗទាំងអស់ដែលយើងមើលឃើញទាំងអ្វីៗទាំងអស់ដែលយើងមើលមិនឃើញព្រះអង្គបង្កើតឧបករណ៍ព្រះអង្គបង្កើតរលកធាតុអាកាសដើម្បីឲ្យយើងអាចមានទំនាក់ទំនងជាមួយគ្នាបានទាំងយើងកំពុងប្រើសេវាកម្មរបស់ព្រះអង្គទាំងយើងកំពុងតែប្រើសមិទ្ធផលរបស់ព្រះអង្គយើងអត់អាចបដិសេធថាអត់មានព្រះអង្គទេបើព្រះអង្គជាអ្នកដែលបង្កើតរលកធាតុអាកាសដើម្បីឲ្យយើងអាចទំនាក់ទំនងបានព្រះអង្គផ្ទាល់ក៏ចង់មានទំនាក់ទំនងហើយព្រះអង្គក៏មានរបៀបដែលមានទំនាក់ទំនងជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាដែរអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះជាម្ចាស់គ្រប់បរិហារតីមានទំនាក់ទំនងជាមួយអ្នកនៅក្នុងក្រមជំនុំជីវិតថ្មីយើងមានមនុស្សតាមជួបជុំគ្នាតាមក្រុមតូចៗយើងហៅថាក្រុមកោសិកាហើយនៅតាមក្រុមកោសិកានេះមនុស្សជួយគ្នាទៅវិញទៅមកទាំងក្រុមប៉ុនកិច្ចផ្សេងផ្សេងសមាជិកក្រុមជំនុំជីវិតថ្មីជួបជុំគ្នាថ្ងៃផ្សេងផ្សេងពីគ្នាពេលវេលាផ្សេងផ្សេងពីគ្នាដើម្បីជួយគ្នាទៅវិញទៅមកឲ្យស្គាល់ព្រះជាម្ចាស់កាន់តែច្បាស់ជាងមុនទៅទៀតអស់លោកបងប្អូនប្រមាណអ្នកដែលនៅក្នុងក្រុមកោសិកាឬក៏ជាអ្នកដឹកនាំឬក៏អ្នកជំនួយក្រុមកោសិកាហើយនឹងប៉ុនកិច្ចសូមលើកដៃបាទអស់លោកបងប្អូនដែលស្ថិតក្នុងក្រុមកោសិកាហើយប៉ុនកិច្ច1ឬកំពុងដឹកនាំបាទនៅទីនេះយើងមានមនុស្សជាច្រើនដែលគាត់ជួយអ្នកដទៃផ្សេងទៀតឲ្យស្គាល់ព្រះអង្គហើយចេះមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ជារៀងរាល់សប្តាហ៍ខ្ញុំលើកទីបន្ទាល់យើងមានការជួបជុំបុគ្គលិកហើយក្រុមជំនុំជីវិតថ្មីយើងមានក្រុមជំនុំ311កន្លែងនៅក្នុង15ខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាយើងលើកទីបាទអរគុណច្រើនសូមស្ទះដៃសរសើររំកាំងព្រះអង្គយើងឮទីបន្ទាល់គ្រប់កន្លែងជារៀងរាល់សប្តាហ៍យើងឮទីបន្ទាល់អំពីការដែលព្រះជាម្ចាស់ប្រោះអ្នកជំងឺឲ្យបានជាសះស្បើយយើងឮទីបន្ទាល់ការដែលព្រះជាម្ចាស់ជួយមនុស្សនៅពេលដែលគេជួបឧបសគ្គពិបាកនឹងដោះស្រាយចេញព្រះអង្គបានប្រទានប្រាជ្ញាឲ្យគេដោះស្រាយចេញយើងឮទីបន្ទាល់មនុស្សដែលបដិសេធព្រះអង្គហើយព្រះអង្គយាងទៅជួបគេនៅក្នុងសុបិននិមិត្តមានគេហៈទំព័រមួយចំនួនដែលខ្ញុំ follow ហើយខ្ញុំតែងតែឮទីបន្ទាល់
អំពីប្រទេសមួយចំនួនដែលបិទមិនឲ្យតំណែងល្អមិនឲ្យមានគ្រឹះបរិស័ទផ្សាយដំណឹងល្អព្រះអង្គលេចនៅក្នុងសុបិននិមិត្តរបស់ពួកគេព្រះអង្គទៅជួបគេផ្ទាល់គេថ្វាយជីវិតរបស់គេទៅកាន់ព្រះអង្គព្រះអង្គកំពុងតែធ្វើការជំវិញពិភពលោកនាំដំណឹងល្អនៃការសង្គ្រោះនេះទៅដល់មនុស្សជាតិដែលព្រះអង្គស្រឡាញ់សពថ្ងៃមានមនុស្ស 2.3 billion នៅក្នុងចំណោមមនុស្ស 7 billion អ្នកឬយើងនិយាយជាភាសាខ្មែរថាមានមនុស្ស 230 កោដអ្នកក្នុងចំណោមមនុស្ស 700 ជាង10កោដអ្នកដែលទទួលជឿលើព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះបើយើងនិយាយភាសាលៀនវិញគឺ 2300 លៀនអ្នកដែលមានចំនួនគ្រឹះបរិស័ទនៅលើផែនដីជាក្រុមមនុស្សដែលជឿលើព្រះជាម្ចាស់ធំជាងសាសនាណាទាំងអស់ធំជាងការបង្រៀនណាទាំងអស់នៅលើលោកដោយសារព្រះអង្គជាព្រះមិនមែនគ្រាន់តែជាព្រះដែលត្រូវបានកត់ទុកនៅក្នុងព្រះគម្ពីរសភុប្រវត្តិសាស្ត្រមួយប៉ុន្តែព្រះអង្គជាព្រះដែលស្រឡាញ់មនុស្សលោកព្រះអង្គជាព្រះដែលគាប់ប្រហារតីសម្ដែងលក្ខណៈរបស់ព្រះអង្គជួយមនុស្សលោកទាំងសង្គ្រោះមនុស្សលោករួចផុតពីអំពើបាបហើយនឹងជួយជីវិតរបស់ពួកគេប្រចាំថ្ងៃទី3ហេតុផលដែលយើងអបអរសាទរថ្ងៃបុណ្យណូអែលឬក៏ថ្ងៃបុណ្យគ្រីស្ទសូមទោសខ្ញុំសូមអាននៅក្នុងសភុអេសាយជំពូកទី9ខទី6ត្បិតមានព្រះរាជបុត្រមួយអង្គប្រសូតមកសម្រាប់យើងព្រះជាម្ចាស់បានប្រទានព្រះបុត្រាមួយរបស់ព្រះអង្គមកយើងហើយបុត្រនោះទទួលគ្រប់អំណាចគ្រប់គ្រងគេនឹងថ្វាយព្រះនាមថាព្រះដ៏គួរស្ងើចសរសើរព្រះប្រកបដោយព្រះប្រាជ្ញាញាណព្រះដ៏មានឫទ្ធិចេស្តាព្រះបិតាដ៏មានប្រជញ្ញគង់នៅអស់កលជានិច្ចព្រះអង្គព្រះអង្គម្ចាស់នៃសេចក្តីសុខសាន្តបុត្រនោះនឹងលាតសន្ធឹងអំណាចព្រះអង្គនឹងធ្វើឲ្យរាជបល្ល័ង្ករបស់ព្រះបាទដាវីតនិងនគររបស់ព្រះអង្គមានសេចក្តីសុខសាន្តរហូតតទៅព្រះអង្គយកសេចក្តីសុចរិតនិងយុត្តិធម៌មកពង្រឹងនគររបស់ព្រះអង្គឲ្យគង់វង្សចាប់ពីពេលនេះរហូតអស់កលអង្វែងតទៅព្រះអង្គម្ចាស់នៃពិភពទាំងមូលសម្រេចធ្វើដូច្នេះមកពីព្រះអង្គមានព្រះហឫទ័យស្រឡាញ់យើងសំទោសស្រឡាញ់ខ្លាំងណាស់ចំពោះយើងព្រះអង្គបានយាងមកដើម្បីជួយយើងព្រះអង្គបានយាងមកដើម្បីធ្វើការនៅក្នុងជីវិតរបស់យើងព្រះអង្គយាងមកដើម្បីជួយជីវិតរបស់យើងឲ្យក្លាយទៅជាជីវិតដែលប្រកបទៅដោយព្រះពរទៅដល់អ្នកដទៃថែមទៀតដែរក្នុងព្រះគម្ពីរបានចែងថាព្រះនាមរបស់ព្រះអង្គជាព្រះដ៏គួរឲ្យស្ងើចសរសើរនៅពេលដែលយើងមានព្រះអង្គយើងនឹងភ្លក់រសជាតិព្រះអង្គជួយយើងយើងនឹងសរសើរព្រះអង្គចេញពីមាត់របស់យើងយើងនឹងនិយាយថាអរគុណព្រះអង្គព្រះអង្គជាព្រះប្រកបដោយព្រះប្រាជ្ញាញាណនៅពេលដែលយើងមានព្រះអង្គគង់នៅជាមួយយើងបើយើងក៏បើយើងមានអ្នកដែលពោពេញទៅដោយប្រាជ្ញានៅក្បែរយើងយើងខ្វះប្រាជ្ញាទេអត់ខ្វះទេព្រះអង្គគប់បរិហារតីឲ្យយើងរសនៅប្រកបដោយព្រះប្រាជ្ញាញាណមកពីព្រះអង្គព្រះដ៏ពោពេញទៅដោយរិទ្ធិចេស្តាព្រះអង្គគប់បរិហារតីធ្វើការអស្ចារ្យអ្វីដែលមិនអាចកាត់ឡើងនៅក្នុងជីវិតយើងអ្វីដែលយើងគិតថាមនុស្សអត់អាចជួយយើងបានអ្វីដែលយើងគិតថាគ្មានផ្លូវដោះស្រាយកន្លែងហ្នឹងទេព្រះអង្គជាព្រះដែលមានរិទ្ធិចេស្តាព្រះអង្គអាចជប់វាឲ្យកើតមានឡើងព្រះអង្គអាចធ្វើការអស្ចារ្យឲ្យកើតមានឡើងព្រះអង្គអាចធ្វើរិទ្ធិបាដេហាឲ្យកើតមានឡើងបាននេះជាសេចក្តីសង្ឃឹមដែលគ្រឹះបរិស័ទមានហើយយើងអបអរសាទរថ្ងៃបុណ្យណូអែលព្រះមានព្រះបន្ទូលថាដោយព្រះហឫទ័យរបស់ព្រះអង្គជាព្រះដោយសុចរិតហើយនឹងយុត្តិធម៌ព្រះអង្គធ្វើកិច្ចការទាំងអស់នេះពីព្រោះព្រះអង្គយុត្តិធម៌ព្រះអង្គសុចរិតហើយដោយសារព្រះអង្គស្រឡាញ់មនុស្សលោកខ្លាំងណាស់បានព្រះអង្គបញ្ជូនព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យមនុស្សបានទទួលការសង្គ្រោះហើយទៅរួមរស់ជាមួយព្រះអង្គអស់កលជានិច្ចនៅពេលដែលគេស្លាប់ទៅក្នុងព្រះគម្ពីរបានចែងថារហូតអស់កលជាអង្វែងតទៅនៅពេលដែលមនុស្សទទួលការសង្គ្រោះពីព្រះជាម្ចាស់
មនុស្សទទួលការសង្គ្រោះរួចផុតពីបាបរួចផុតពីបណ្ដាសានានារួចផុតពីជំងឺរួចផុតពីមេរោគព្រះអង្គក៏គាប់បរិហារតីជួយមនុស្សខណៈពេលដែលមនុស្សកំពុងតែរស់នៅលើផែនដីដើម្បីឲ្យមនុស្សខ្លាយទៅជាពន្លឺខ្លាយជាអំបិលមានន័យថាព្រះអង្គក៏ប្រតិធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងតាមរយៈយើងទៅដល់អ្នកដទៃថែមទៀតមិនមែនគ្រាន់តែសម្រាប់យើងប៉ុន្តែតាមរយៈយើងទៅដល់អ្នកដទៃថែមទៀតផងដែរនេះជាមូលហេតុដែលយើងមានគ្រឹះបរិស័ទជាច្រើននៅក្នុងបន្ទប់នេះដែលបំរើអស់លោកបងប្អូនទាំងអស់គ្នាដើម្បីរៀបចំកម្មវិធីទាំងអស់នេះឡើងដើម្បីឲ្យលោកបងប្អូនបានមានឱកាសឮដំណឹងល្អនៃការសង្គ្រោះអេមែនប៉ុន្តែព្រះអង្គអត់ចប់ត្រឹមហ្នឹងទេព្រះអង្គបានមានព្រះបន្ទូលព្រះគម្ពីរបានបង្រៀនយើងថាថ្ងៃណាមួយផ្ទៃមេឃហើយនិងផែនដីនឹងរសាត់បាត់ចេញពីមុខរបស់យើងថ្ងៃណាមួយដីដែលយើងកំពុងតែជន់នេះនឹងរសាត់បាត់ចេញពីមុខយើងសូមប្រាប់គ្នាទៅវិញទៅមកថាថ្ងៃណាមួយផ្ទះជួលដែលអ្នកកំពុងនៅនឹងរសាត់បាត់ចេញពីយើងអេមែនឥឡូវមិនបាច់ប្រាប់គាត់ទេខ្ញុំប្រាប់វិញម្ដងលោកគ្រូខ្ញុំអត់នៅផ្ទះជួលផងអត់អីទេផ្ទះដែលយើងកំពុងតែនៅឲ្យកាន់ប្លង់ទុននឹងផ្ទះនឹងថ្ងៃណាមួយនឹងរសាត់បាត់ចេញពីយើងទៅអស់លោកបងប្អូនមួយចំនួនថាអត់ទេខ្ញុំអត់កាន់ប្លង់ទុននេះអូខេអស់លោកបងប្អូនដែលកំពុងនៅផ្ទះកាន់ប្លង់រឹងនឹងថ្ងៃណាមួយផ្ទះនឹងរសាត់បាត់ចេញពីភ្នែករបស់យើងទៅក្នុងព្រះគម្ពីរបានចែងថាព្រះអង្គនឹងយាងមកវិញជាលើកទី2ប៉ុន្តែព្រះអង្គមិនមែនយាងមកនាំការសង្គ្រោះព្រះអង្គយាងមកដើម្បីកាត់ទោសពីព្រោះព្រះអង្គបានយាងមកដើម្បីនាំការសង្គ្រោះរួចហើយកាលពីជាង2000ឆ្នាំមុនប៉ុន្តែព្រះអង្គជាព្រះដ៏សុចរិតហើយយុត្តិធម៌ខ្ញុំត្រូវតែប្រាប់ដំណឹងនេះទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាមនុស្សនឹងលាចាកចេញពីលោកនេះឬក៏លោកនេះលាចាកចេញពីយើងតាំងពីនឹងចង់មួយណាក៏បានដែរដឹងបាយបាយដូចគ្នាមិនថាយើងផែនដីបាយបាយយើងឬក៏យើងបាយបាយផែនដីពាក្យភាសាខ្មែរយើងមាននិយាយថាចែកឋានឬក៏លាចាកលោកនិយាយមកឲ្យខ្លីយើងចេញពីផ្ទះនៅពេលខ្ញុំនិយាយថាជាជំរកបណ្ដោះអាសន្នសូមឲ្យលោកបងប្អូនមេត្តាគុំត្រឡប់ទៅផ្ទះវិញខ្ញុំមកជំរកដល់អាសន្នបុតវាចោលហ្មងទៅឥឡូវគុំដុតឆេះទៅផ្ទះអ្នកដតីយើងជាប់គុកទៀតណាទៅដល់គុកហើយយើងថាអាហ្នឹងក៏បណ្ដោះអាសន្នដុតគុកចោលមួយទៀតអត់ទេប្រាប់លោកបងប្អូនខ្ញុំសូមអញ្ជើញឲ្យលោកបងប្អូនមកក្រោកឈរឡើងហើយខ្ញុំនឹងសុំសួរសំណួរទៅកាន់អស់លោកបងប្អូនមួយហើយខ្ញុំជឿជាក់ថាសំណួរនេះជាសំណួរចាក់ដោតប៉ុន្តែក្នុងនាមអ្នកដែលបង្រៀនព្រះបន្ទូលព្រះអង្គខ្ញុំត្រូវតែសួរនៅទីនេះមានអស់លោកបងប្អូនជាច្រើនបានទទួលថ្វាយខ្លួនទៅដល់ព្រះអង្គរួចហើយឬយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតរបស់គាត់រួចហើយប៉ុន្តែខ្ញុំចង់ផ្ដល់ឱកាសសំខាន់ហើយនេះគឺជាអត្តន័យណូអែលកុំឲ្យយើងបាត់បង់អត្តន័យណូអែលឬកុំឲ្យយើងបាត់បង់ណូអែលដោយចូលរួមកម្មវិធីណូអែលប៉ុន្តែបាត់ណូអែលពិតប្រាកដកុំឲ្យយើងចូលរួមកម្មវិធីអបអរសាទរព្រះគ្រីស្ទប៉ុន្តែបាត់ព្រះគ្រីស្ទបាត់ឱកាសទទួលព្រះគ្រីស្ទពីព្រោះព្រះអង្គជាព្រះដែលបានយាងមកដើម្បីរំដោះអស់លោកបងប្អូនឲ្យរួចផុតពីអំពើបាបរួចហើយហើយព្រះអង្គមានរាល់គ្រប់ទាំងចម្លើយសម្រាប់ទុកលំបាកឬក៏ស្ថានភាពដែលអស់លោកបងប្អូនកំពុងតែជួបនៅពេលបច្ចុប្បន្នដើម្បីឲ្យអស់លោកបងប្អូនរស់នៅប្រកបទៅដោយសេចក្តីសុខក្សេមសានរស់នៅប្រកបទៅដោយអំណរហើយព្រះអង្គក៏គាប់បរិហារតីជួយយើងសង្គ្រោះយើងឲ្យរួចផុតពីបាបដើម្បីនៅពេលដែលយើងលាចាកលោកនេះទៅហើយគ្មានអ្នកណាម្នាក់ដឹងអំពីថ្ងៃកំណត់ដែលយើងលាចាកលោកនេះទៅខ្ញុំអត់ដឹងខ្ញុំចង់រស់កាន់តែយូរតាមដែលអាចធ្វើទៅបានដោយតាមរយៈបរិភោគអាហារត្រឹមត្រូវហាត់ប្រាណទៀងទាត់ធ្វើស្អីគ្រប់បែបយ៉ាងដើម្បីឲ្យមានសុខភាពល្អប៉ុន្តែគ្មានអ្នកណាម្នាក់អាចកំណត់ថ្ងៃដែលយើងលាចាកលោកនេះបានទេប៉ុន្តែខណៈពេលដែលយើងមានឱកាសសម្រេចចិត្តនៅឡើយខ្ញុំចង់សួរសំណួរមួយហើយមិនបាច់ឆ្លើយទេតើអស់លោកបងប្អូនបានយាងព្រះអង្គ
ទទួលព្រះអង្គធ្វើជាព្រះសង្គ្រោះឲ្យនៅឬខ្ញុំនិយាយមួយម៉ាត់ឲ្យខ្លីថាបានទទួលកាដូពីព្រះជាម្ចាស់កាដូនៃការសង្គ្រោះអំណោយនៃការសង្គ្រោះឲ្យអំណោយនៃការសង្គ្រោះនោះគឺព្រះយេស៊ូវគ្រីស្ទក្នុងព្រះគម្ពីរបានចែងថាគ្មានផ្លូវណាផ្សេងទៀតទៅកាន់ព្រះជាម្ចាស់ឬទៅនគរឋានសួគ៌លើកលែងតែទៅតាមរយៈព្រះគ្រីស្ទតើអស់លោកបានអស់លោកបងប្អូនបានទទួលកាដូនេះហើយនៅទទួលអំណោយមួយនេះហើយឬនៅខ្ញុំសូមឲ្យលោកបងប្អូនបានបិទភ្នែកហើយអន់មុខចុះខ្ញុំចង់សូមឲ្យលោកបងប្អូនដែលអត់ដែលយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតខ្ញុំសូមឲ្យលោកបងប្អូនបានក្លាហានបន្តិចខ្ញុំសូមឲ្យលោកបងប្អូនបានលើកដៃបានទេបើថ្ងៃនេះឲ្យលោកបងប្អូននិយាយថាខ្ញុំឮមេរៀនលោកគ្រូហើយខ្ញុំចង់ទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតខ្ញុំខ្ញុំអត់ចង់ស្លាប់ហើយទៅស្ថាននរកអស់កលជានិច្ចប៉ុន្តែខ្ញុំចង់ស្លាប់ទៅនគរឋានសួគ៌ជាមួយព្រះអង្គអស់កលជានិច្ចហើយខ្ញុំចង់រស់នៅលើផែនដីនេះទទួលប្រពរគ្រប់បែបយ៉ាងដែលព្រះអង្គបានគ្រោងទុកសម្រាប់ខ្ញុំពីព្រោះព្រះអង្គបានលះបង់ព្រះអង្គបានធ្វើសម្រាប់ខ្ញុំរួចហើយបើមានសូមបន្តលើកដៃសូមបន្តលើកដៃសូមបន្តលើកដៃខ្ញុំពិតជាចង់ស្គាល់អស់លោកបងប្អូនហើយចង់អធិដ្ឋានជាមួយអស់លោកបងប្អូនចង់ដឹកនាំអស់លោកបងប្អូនទទួលព្រះអង្គអធិដ្ឋានថ្វាយជីវិតរបស់យើងអធិដ្ឋានយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះធ្វើជាព្រះអម្ចាស់លើជីវិតរបស់យើងដើម្បីឲ្យយើងបានរួចផុតពីអំពើបាបសូមអស់លោកបងប្អូនបានដែលលើកដៃបាញ់មិញសូមអញ្ជើញឡើងមកខាងមុខបានទេយើងមានអ្នកដឹកនាំយើងនៅទីនេះអស់លោកបងប្អូនមិនមែនឡើងមកម្នាក់ឯងទេយើងមានអ្នកដឹកនាំយើងនៅទីនេះចង់ជួបអស់លោកបងប្អូនចង់ជួយអស់លោកបងប្អូនដើម្បីស្គាល់ព្រះអង្គបានថែមទៀតផងដែរហើយអស់លោកបងប្អូនដែលនាំមិត្តភក្តិមកជាមួយអាចឆែកជាមួយគាត់បន្តិចថាឮមេរៀននឹងហើយឮព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយចង់យាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតដែរឬក៏អត់បើគាត់ថាចង់សូមអញ្ជើញគាត់ឡើងមកខាងមុខសូមអញ្ជើញគាត់មកខាងមុខថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសថ្ងៃនេះគឺជាថ្ងៃដែលយើងអបអរកំណើតរបស់ព្រះគ្រីស្ទកំណើតរបស់ព្រះគ្រីស្ទបានផ្ដល់ឲ្យមនុស្សលោកបានរួចផុតពីអំពើបាបកំណើតរបស់ព្រះគ្រីស្ទបានជួយឲ្យមនុស្សលោកអាចរស់នៅក្នុងជីវិតនេះប្រកបដោយជ័យជំនះដែលមកពីព្រះអង្គប្រកបដោយព្រះពរដែលមកពីព្រះអង្គដោយសារកំណើតរបស់ព្រះគ្រីស្ទធ្វើឲ្យមនុស្សអាចរួមរស់ជាមួយព្រះជាម្ចាស់អស់កលជានិច្ចនៅឯនគរឋានសួគ៌ខ្ញុំសូមឲ្យលោកបងប្អូនបានទះដៃនៅពេលដែលមានបងប្អូនរបស់យើងបានជើញមកខាងមុខសូមបន្តទះដៃសូមបន្តទះដៃពីព្រោះព្រះគម្ពីរបានចែងថាបើមនុស្សតែម្នាក់ទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនគរឋានសួគ៌ទាំងមូលអបអរសាទរ Hallelujah យើងចង់អបអរសាទរយើងចង់ស្វាគមន៍អស់លោកបងប្អូនដែលបានសម្រេចចិត្តនៅថ្ងៃនេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវបំផុតក្នុងជីវិតរបស់យើងគឺការដែលយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៃជីវិតរបស់យើងសូមបន្តឡើងមកទៀតប្រសិនបើមានអស់លោកបងប្អូនណែនាំមិត្តភ័ក្តិឬក៏បងប្អូនឬក៏សាច់ញាតិមកសួរគាត់ថាចង់សម្រេចចិត្តថ្ងៃនេះដែរឬក៏អត់តាន់ថ្ងៃនេះយើងមានពេលសម្រេចចិត្តគំរងចាំថ្ងៃស្អែកគំរងចាំខាន់ស្អែកពីព្រោះយើងអត់បានមើលឃើញអំពីជីវិតរបស់យើងនៅថ្ងៃស្អែកហើយនឹងខាន់ស្អែកប៉ុន្តែថ្ងៃនេះយើងអាចសម្រេចចិត្តបានសូមអញ្ជើញនាំគាត់មកថែមទៀត Hallelujah Hallelujah ខ្ញុំជឿជាក់ថានៅមានទៀតបាទសូមបន្តឡើងមកគុំខ្មាស់អៀននេះជាក្រុមគ្រួសារក្រុមជំនុំជីវិតថ្មីក៏មានថ្នាក់មួយចំនួនយើងហៅថាថ្នាក់មគ្គុទ្ទេសក៍ជីវិតដើម្បីជួយអស់លោកបងប្អូនបានស្គាល់ព្រះបន្ទូលព្រះអង្គឲ្យយើងស្គាល់ព្រះអង្គចម្រើនឡើងថែមទៀតនៅក្នុងព្រះអង្គផងដែរដើម្បីឲ្យយើងស្គាល់ព្រះបន្ទូលព្រះអង្គស្គាល់ពីបំណងប្រហារតីព្រះអង្គដែលបានទុកនៅក្នុងព្រះគម្ពីរ
ហើយខ្ញុំសូមជម្រាបជូនអស់លោកបងប្អូនបន្តិចទៀតដែរនៅល្ងាចនេះទាំងវេនភាសាអង់គ្លេសទាំងវេនភាសាខ្មែររបស់យើងសូមអញ្ជើញមិត្តភ័ក្តិបងប្អូនយើងមកថែមទៀតដែលអត់បានស្គាល់ព្រះអង្គនៅឡើយហើយយើងនឹងបញ្ចប់កម្មវិធីរបស់យើងនៅល្ងាចនេះដោយអបអរសាទរដោយមានកម្មវិធីសប្បាយសប្បាយជាច្រើនទៀតផងដែរដូច្នេះកុំភ្លេចនាំមិត្តភ័ក្តិបងប្អូនអញ្ជើញចូលរួមល្ងាចនេះថែមទៀតផងដែរ Hallelujah Hallelujah សម្រាប់អស់លោកបងប្អូនដែលឡើងមកខាងមុខសូមអស់លោកបងប្អូនបានអធិដ្ឋានតាមខ្ញុំមួយផ្លែតបានណាហើយសម្រាប់អស់លោកបងប្អូនដែលនៅកំពុងតែឈរដែរសូមអធិដ្ឋានជាមួយខ្ញុំអោព្រះជាម្ចាស់កូនអោប្រគុណព្រះអង្គដែលបានប្រទានព្រះរាជបុត្រាដើម្បីមកសង្គ្រោះអំពើបាបរបស់កូនកូនសូមយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនឹងជាព្រះអម្ចាស់ក្នុងជីវិតរបស់កូនកូនអរប្រគុណទ្រង់ដោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនអេមែនហាឡេលូយ៉ា